សួស្តីទាំងអស់គ្នាដែលកំពុងតែតាមដានវីដេអូ lyric របស់ខ្ញុំនៅក្នុង Facebook page របស់ Business Cambodia និង Facebook page របស់ខ្ញុំណែនសុធីផ្ទាល់ថ្ងៃនេះយើងនឹងជជែកគ្នាអំពីប្រធានបទមួយដែលខ្ញុំនឹងនិយាយពាក់ព័ន្ធជាមួយនឹងគ្នាយើងមួយចំនួនធំដែលគាត់មិនហ៊ានដំណោះស្រាយអាជីវកម្មតាមប្រព័ន្ធបច្ចេកវិទ្យាឈានមុខគេជាមួយនឹង BZ Advisor និយាយនៅក្នុងការ live Facebook លក់ផលិតផលខ្ញុំសូមទាញអារម្មណ៍ទាំងអស់គ្នាបកត្រឡប់ទៅមើលទស្សនវិជ្ជានៅក្នុងទីផ្សារ Facebook បន្តិចនៅក្នុងទីផ្សារ Facebook ទាំងអស់គ្នាត្រូវដឹងថាវាមានចំណុច hit ជាច្រើននៅលើ Facebook មានន័យថាក្នុងមួយថ្ងៃមានភ្ញៀវជាច្រើនដែលគាត់ទទួលបានព័ត៌មានពីបណ្ដាញផ្សេងៗដែលគេហៅថា marketing channel នៅក្នុងនោះវាមានជា caption វាមានជារូបភាពវាមានជាវីដេអូអញ្ចឹងនៅក្នុងចំណោមប្រភេទនៃ marketing ទាំងអស់ហ្នឹងគឺវីដេអូវាបានคล้ายទៅជាចំណុចទាក់ទាញមួយខ្លាំងមែនទែននៅលើ Facebook គឺប្រសិទ្ធភាពរបស់វាច្រើនជាងរូបភាព10 20ដងមែនថាបើរូបភាពមានអ្នកមើល2នាក់វីដេអូអាចមានអ្នកមើលរហូតទៅដល់20 30នាក់ក៏មានដែរណាវាអាស្រ័យទៅលើកម្រិតនៃវីដេអូរបស់យើងអញ្ចឹងទេខ្ញុំចង់លើកទឹកចិត្តទាំងអស់គ្នាថាយើងមិនអាចណានៅលក់ជាទម្រង់ caption ទៅ say caption យើងមិនអាចណានៅតែលក់ដោយគ្រាន់តែ copy រូបពីគេយកមកផុសយើងមិនអាចណាលក់ដោយគ្រាន់តែយកវីដេអូពីគេយកមកផុសហើយស្រ័យថាលក់អត់ដាច់ទេណាអញ្ចឹងទេវាទាមទារនៅការធ្វើទីផ្សារផ្ទាល់ខ្លួនធ្វើទីផ្សារចេញពីខ្លួនឯងភាកច្រើនមែនទេដូចជាគ្នាយើងមួយចំនួនដែលគាត់ហេនឡាយលក់ផលិតផលទៅសាប់តែយើងអាចលក់ដាច់ច្រើនជាងមុនអ្នកខ្លះគាត់ឆោតមែនទេគាត់គិតថាទៅរកផលិតផលមួយល្បីប្រហែលជាគាត់អាចលក់ដាច់អ្នកខ្លះគាត់គិតថាទៅទិញ page blue verify គេមួយមកគេហៅ page q ហ្នឹងប្រហែលជាគាត់អាចលក់ដាច់ប៉ុន្តែទាំងអស់គ្នាមិនមែនទេ page គ្រាន់តែជាមធ្យោបាយដែលធ្វើឲ្យគេឃើញផលិតផលយើងច្រើនជាងមុនធ្វើឲ្យគេមើលសកម្មភាពនៃការ live យើងច្រើនជាងមុនទេប៉ុន្តែទាំងអស់គ្នាត្រូវចាំថាការ boost page ផលិតផលល្បី page blue verify វាមិនអាចជួយយើង 100% ឲ្យលក់ដាច់បានទេវាគ្រាន់តែជាយានមួយដែលរុញយើងឲ្យមនុស្សមើលយើងកាន់តែច្រើនជាងមុនអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យទាំងអស់គ្នាត្រូវចេះធ្វើ marketing ខ្លួនឯងចេះរៀន line ដែលខ្លួនឯងហ៊ាននិយាយនៅក្នុង Facebook ដែលខ្លួនឯងអានឹងផលប្រយោជន៍ក៏បានទៅទាំងអស់គ្នាដែរមិនមែនបានមកខ្ញុំទេខ្ញុំចេះតែរុញខ្ញុំចេះតែឆ្កឹះទៅលទ្ធផលមិនមែនបានមកខ្ញុំទេបានទៅទាំងអស់គ្នាបានលុយបានកាក់ទៅខ្លួនឯងដដែលទេខ្ញុំអត់បានអីទេបានតែនិយាយណាអូខេអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញទាំងអស់គ្នានៅ3ចំណុចដែលធ្វើឲ្យយើងហ៊ាននិយាយជាសាធារណៈនៅក្នុង Facebook ដោយជំនឿចិត្តបំផុតទី1ទាំងអស់គ្នាត្រូវកសាងជំនឿចិត្ត 1000% នៅក្នុងការលក់របស់ខ្លួនមានគ្នាយើងច្រើនមែនទេដែលគាត់អត់ហ៊ាននិយាយជាសាធារណៈនៅក្នុង Facebook ទេគាត់អត់ហ៊ាន Live នៅក្នុង Facebook ទេដោយសារតែមូលហេតុមួយចំនួនដែលខ្ញុំបានរកឃើញទី1គឺគាត់អៀនទី2គាត់ខ្មាស់គេណាទី3គឺគាត់អត់ដឹងនិយាយពីអីអានេះជារឿងប៉ັດមួយដែលយើងទាំងអស់គ្នាមើលឃើញអញ្ចឹងខ្ញុំឲ្យអ្នកទាំងអស់គ្នាកសាងជំនឿចិត្តទី1កសាង self confidence រៀបចំខ្លួនឲ្យស្អាតកាមេរ៉ាត្រូវតែច្បាស់ណាជុំវិញខ្លួនបរិវេណជុំវិញខ្លួនយ៉ាងម៉េចដែរមិនមែន line ទៅជាប់ហាលខោអាវលីអូអីនៅពីក្រោយមិនមែនអញ្ចឹងទេណាគឺដាច់ខាត្រូវតែធ្វើឲ្យខ្លួនឯងនឹងមាន self confidence មានទំនុកចិត្តទៅលើរូបសម្រស់ខ្លួនឯងមានទំនុកចិត្តទៅលើអ្វីដែលខ្លួនឯងកំពុងតែធ្វើបែបហ្នឹងអាហ្នឹងគឺរូបរាងខាងក្រៅខ្ញុំជឿថានៅពេលដែលយើងមានជំនឿចិត្តថាអឺយើងថ្ងៃនេះយើង so beautiful ថ្ងៃនេះយើងស្អាតស្រស់ស្អាតថ្ងៃនេះយើងមានអារម្មណ៍ថាយើងសង្ហាអាយើងធ្វើសកម្មភាពអីក៏យើងមានអារម្មណ៍ថាអត់សូវព្រួយបារម្ភរឿងគេមើលមកយើងទេគឺចង់ឲ្យគេឃើញយើងតែម្ដងណាអានឹងជាបបិសោតផ្ទាល់ដែលខ្ញុំក៏ធ្លាប់ធ្វើអញ្ចឹងដែរអញ្ចឹងទាំងអស់គ្នាត្រូវដឹងថាជំហានទី1ដែលធ្វើឲ្យយើងហ៊ានចេញមុខជាសាធារណៈនៅពេលដែលយើងផ្ដល់ចម្លើយមួយទៅខ្លួនឯងថា today you are handsome ថ្ងៃនេះគឺយើងស្រស់ស្អាតមែនទែនយើងលយមែនទែនយើងមានជំនឿចិត្តមែនទែននៅក្នុងការចេញមុខជាសាធារណៈមិនសក់មិនសិតហើយគិតថាខ្លួនឯងអត់មាន self confidence ទេអញ្ចឹងមើលខ្លួនឯងឡើងវិញមួយទៀតពាក់ព័ន្ធជាមួយនឹងការបង្កើតជំនឿចិត្តដដែលគឺជំនឿចិត្តនៅអ្វីដែលអ្នកទាំងអស់គ្នាបាននិយាយអញ្ចឹងអ្នកខ្លះក៏ថាខ្ញុំ live YouTube អត់ដឹងនិយាយពីអីដោយសារតែយើងចូលចិត្តយកខ្លួនឯងទៅនៅកន្លែងជ្រុងមួយដែលងងឹតពេក
បានរៀនពីផលិតផលទេសិក្សាពីផលិតផលទេមានតាមដានភ្ញៀវទេតាមដានសាច់រឿងនៃការប្រើប្រាស់ផលិតផលរបស់ភ្ញៀវទេលក់ហើយទៅបាត់ហើយណា say goodbye អត់តាមដានភ្ញៀវថាតើគាត់ប្រើទៅម៉េចណាប្តីគាត់ស្រឡាញ់គាត់ប៉ុណ្ណាគាត់ប្រើទៅគាត់មានក្តីសុខក្នុងក្រុមគ្រួសារអ្នកខ្លះអញ្ចឹងប្រើហើយគាត់ថាពីមុនប្តីអត់ដែរចូលផ្ទះទេអូនហើយតែឥឡូវថ្ងៃណាក៏មកផ្ទះដែរលើសារបងប្រើទៅមានលទ្ធផលល្អណាបងស្រស់ស្អាតជាងមុនណាបងស្រក់គីឡូជាងមុនឃើញទេអានឹងជាសាច់រឿងមួយដែលយើងគួរតែយកមកនិយាយនៅក្នុង live របស់យើងហើយយើងមានជំនឿចិត្តព្រោះយើងបានជួបមែនយើងបានជួបមែនណាភ្ញៀវបាននិយាយអញ្ចឹងមែនយើងនិយាយជាមួយនឹងជំនឿចិត្តអ្នកខ្លះគាត់ថាគាត់ខ្វះសាច់រឿងនិយាយយូរទៅមានអារម្មណ៍ថានៅម្នាក់ឯងអា live គឺវានៅម្នាក់ឯងអញ្ចឹងហើយប៉ុន្តែយើងនិយាយជាមួយនឹងរឿងដែលភ្ញៀវចង់ស្ដាប់និយាយទៅចំបញ្ហារបស់ភ្ញៀវអានឹងគឺយើងមានជំនឿចិត្តនៅក្នុងការនិយាយមិនមែនយើងចេះតែនិយាយទៅតាមនឹកឃើញទេណាខ្ញុំចាំពាក្យសម្ដីមួយឃ្លារបស់លោកគ្រូម្នាក់គាត់បាននិយាយថាអឺមយើងនិយាយអ្វីដែលចាំបាច់មិនមែននិយាយអ្វីដែលអ្នកទាំងអស់គ្នាដឹងគ្រប់រឿងទេពេលខ្លះយប់នឹងទាំងអស់គ្នាលើកប្រធានបទអីមួយមកនិយាយទាំងអស់គ្នាអាចនិយាយនៅអ្វីដែលអ្នកទាំងអស់គ្នាគិតថាវាចាំបាច់សម្រាប់ភ្ញៀវនៅក្នុងខណៈនេះអញ្ចឹងទេទី1ទាំងអស់គ្នាត្រូវបកកើជំនឿចិត្តអត់ជំនឿចិត្តធ្វើអីក៏អត់ចេញណាយើងអត់ជឿថាខ្លួនឯងអាចធ្វើកើតយើងអត់ជឿថាយើងពិតជា handsome យើងអត់ជឿលើផលិតផលរបស់យើងយើងអត់អាចនិយាយកើតទេណាត្រូវមានជំនឿលើផលិតផលរបស់ខ្លួនឯងទី2ទាំងអស់គ្នាអត់អាចធ្វើអ្វីមួយដោយម្នាក់ឯងបានទេចំណុចទី2ទាំងអស់គ្នាត្រូវតែរកកញ្ចក់មកឆ្លុះមើលខ្លួនឯងថាខ្លួនឯងនឹងជាអ្នកគេកញ្ចក់របស់អ្នកទាំងអស់គ្នារាល់ថ្ងៃនឹងគឺអ្នកលក់អនឡាញដូចគ្នាជាកញ្ចក់ក្នុងការឆ្លុះឲ្យអ្នកទាំងអស់គ្នាឃើញថាយើងជាមនុស្សអន់កម្រិតណានៅក្នុងការនិយាយជាសាធារណៈនៅលើ Facebook អ្នកខ្លះគាត់អត់មានអារម្មណ៍គិតបែបហ្នឹងទេណាគាត់អត់ចូលចិត្តយកគេជាកញ្ចក់ទេគាត់យកគេជាសត្រូវតែម្ដងគឺអ្នកឯងលក់អនឡាញអ្នកឯងអត់អាចនិយាយជាមួយខ្ញុំបានអ្នកឯងអត់អាចធ្វើជាដៃគូរបស់ខ្ញុំបានខ្ញុំអត់អាចមើលអ្នកឯងខ្ញុំអត់អាចរៀនសូត្រពីអ្នកឯងបានទេ No បើគេល្អជាងយើងទៅមើលគេទៅរៀនសូត្រពីគេយកគេជាកញ្ចក់ឆ្លុះប្រចាំងមកខ្លួនឯងវិញហេតុអីគេហ៊ាននិយាយក្នុង Facebook បានហេតុអីខ្ញុំមិនអាចនិយាយបានគេនិយាយភាសាអីខ្លះបានភ្ញៀវមើលគេច្រើនមែនត្រូវមើលអាហ្នឹងទៀតរៀនពីគេឲ្យច្រើនខ្ញុំជឿថាបើសិនយើងបើកបេះដូងរៀនពីអ្នកដទៃយើងអត់សយុទ្ធទេយើងអត់ធ្លាក់មួយយេនទេប៉ុន្តែខ្លាចតែយើងអារម្មណ៍ចំណែនអារម្មណ៍ឈ្នាននេះអារម្មណ៍តូចចិត្តអារម្មណ៍ depression វានឹងធ្វើឲ្យយើងចាប់ផ្ដើមមានអារម្មណ៍ថាខ្លួនឯងអន់ទៅអន់ទៅអន់ទៅនោះគេទៅបាត់ហើយយើងអត់ព្យាយាមមើលចំណុចល្អរបស់គេទេយើងអង្គុយមើលតែចំណុចអាក្រក់របស់គេខុងជឿនិយាយថាមនុស្សដែលវិនិច្ឆ័យខ្លាំងបំផុតគឺមនុស្សដែលមើលមិនឃើញចំណុចល្អរបស់អ្នកដទៃនៅពេលដែលយើងមើលមិនឃើញចំណុចល្អរបស់អ្នកដទៃ 100% យើងនឹងរៀនបានតែចំណុចអាក្រក់របស់អ្នកដទៃអង្គុយគិតឱ្យទាំងអស់គ្នាសប្បាយចិត្តមែនតើនៅពេលដែលឃើញចំណុចអាក្រក់របស់គេអូយយប៉ែនេះអន់ណាយប៉ែនោះអូអត់កើតទេនិយាយគេសើចអូយប៉ែនេះអញ្ចឹងយប៉ែនឹងចោះយកអារឿងអាក្រក់មកអង្គុយជជែកគ្នាបន្ទាប់មកយើងយ៉ាងម៉េចមើលខ្លួនឯងវិញក្រិនតែម្ដងអញ្ចឹងគឺទៅមើលគេឡាយទៅមើលគេនិយាយជាសាធារណៈគេនិយាយម៉េចទៅមើលគេទៅមើលគេហើយរៀនសូត្រពីគេយកមកធ្វើជាអវ័យជារបស់ខ្លួនឯងដកចិត្តមេញដកចិត្តខឹងដកចិត្តច្នៃដកចិត្តអីនឹងចេញឲ្យអស់ទៅ2020ហើយកុំរក្សាចិត្តទាំងអស់នឹងទុកទៀតយើងជាអ្នកលក់យើងត្រូវរៀនអភិវឌ្ឍខ្លួនជានិច្ចមិនចេះតែប៊ូសផេកមិនចេះតែប្រើប្រាស់ផេកចេះតែកាត់ស្តុកនឹងគេហៅតែអ្នកខ្លាំងទេសិលធម៌កាយសម្បទាផ្លូវចិត្តរបស់យើងនឹងវាជារឿងសំខាន់មែនទែនដែលធ្វើឲ្យមនុស្សនឹងជុំវិញយើងសប្បាយចិត្តហើយយើងក៏រីកចម្រើនដែរណាអារឿងនឹងត្រូវគិតទាំងអស់គ្នាឡើងវិញអញ្ចឹងចំណុចទី2ខ្ញុំឲ្យទាំងអស់គ្នាបើកបេះដូងយកអ្នកដតីឬក៏មនុស្សនៅក្នុងវិស័យដូចគ្នានឹងជាកញ្ចក់ឆ្លុះប្រចាំងមកខ្លួនឯងនៅពេលដែលយើងមើលគេពេលខ្លះរឿងខ្លះយើងមានគេអត់មានទេប៉ុន្តែនៅពេលដែលយើងយកអាយើងអត់មានចេញពីគេមានមកបន្ថែមមកយើងលើគេបាត់ហើយណាអញ្ចឹងជារឿងមួយដែលអ្នកទាំងអស់គ្នាត្រូវតែមើលគេឲ្យច្រើនបានយើងអាចទទួលនៅបបិសោតច្រើនពីមនុស្សដូចគ្នាក្នុងវិស័យដូចគ្នាគេប្រកបអាជីពដូចយើងដែរទី3ទាំងអស់គ្នាត្រូវតែចេះស្វែងរកប្រធានបទក្តៅនៅក្នុងការ live របស់ខ្លួនខ្ញុំជឿថាទាំងអស់គ្នា live ភាគច្រើនគឺដាក់ប្រធានបទក្តៅក្តៅហុយហុយទិញមួយថែមមួយលក់មួយថែមមួយអីចឹងទៅក៏ប៉ុន្តែទាំងអស់គ្នាភ្លេចគិតថាទាំងអស់គ្នាកំពុងតែសរសេរ caption សុំគេឲ្យទិញផលិតផលរបស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអត់បានធ្វើសកម្មភាពមួយឲ្យគេត្រូវតែចូលមើល live របស់អ្នកទាំងអស់គ្នាទេទាំងអស់គ្នាសម័យបន្តិចមនុស្សម្នាក់ដែលយើងទៅយកលុយពីផ្ទះគេនិងយើងយកលុយទៅឲ្យគេតើទាំងអស់គ្នាស្វាគមន៍អ្នកណាមុនចំណោមមនុស្សដែលទៅយកលុយនិងមនុស្សទៅឲ្យលុយអ្នកទាំងអស់គ្នាគេសប្បាយចិត្តជាមួយនឹងមនុស្សឲ្យជាជាងមនុស្សយកប៉ុន្តែគ្នាយើងភាកច្រើនចូលចិត្តទៅយករបស់គេហើយសុំគេឲ្យចាយលុយមកយើងទៀតវាអត់មានទេ
អញ្ចឹងទាំងអស់គ្នាត្រូវចេះរើសប្រធានបទក្តៅដើម្បី live ផលិតផលរបស់អ្នកទាំងអស់គ្នាដើម្បីយកមកនិយាយនៅក្នុងការ live របស់អ្នកទាំងអស់គ្នាប្រធានបទក្តៅទាំងអស់ហ្នឹងវាអាចចេញពី social trend ដូចជាបរិយាកាសខ្លះរឿងរ៉ាវខ្លះដែលកើតថ្មីថ្មីនៅក្នុងសង្គមខ្ញុំឧទាហរណ៍ពាក់ព័ន្ធជាមួយនឹងថ្ងៃមុននេះគេនិយាយតាក់ទងជាមួយនឹង DR Time Route ណាតាក់ទងជាមួយនឹងបងស្រីសុខាតាក់ទងជាមួយនឹងអីអញ្ចឹងយើងអាចយកប្រធានបទដែលពាក់ព័ន្ធជាមួយពួកគាត់ហ្នឹងយកមកធ្វើជាប្រធានបទនៅក្នុងការ live របស់យើងណាឧទាហរណ៍ទិញលេថែមផ្សិតណាតែមុនឃើញមានលេដុះផ្សិតហ្នឹងណាអញ្ចឹងយើងអាចយកប្រធានបទទាំងអស់ហ្នឹងយកមកជជែកវែកញែកជាមួយមនុស្សដែលនៅក្នុងការ live របស់អ្នកទាំងអស់គ្នាពេលខ្លះអាការសរសេរ caption នោះវាអាចទាញមនុស្សឲ្យចូលមើលឬក៏ទាញមនុស្សឲ្យចូលចិត្តការ live របស់អ្នកទាំងអស់គ្នាដែរដើម្បីបកកាយនិយាយបានទាំងអស់គ្នាត្រូវចេះរើសប្រធានបទនៅក្នុងការនិយាយប្រធានបទហ្នឹងគឺពាក់ព័ន្ធជាមួយនឹងមុំនៃអ្នកទាំងអស់គ្នានិយាយមិនមែននិយាយតែប៉េតប៉ាពេញដីទេណាអញ្ចឹងឧទាហរណ៍ថាថ្ងៃហ្នឹងនិយាយពីជីវិតប្តីប្រពន្ធហ្នឹងនិយាយពីមូលហេតុដែលប្តីឡែងចូលផ្ទះនិយាយពីមូលហេតុដែលធ្វើឲ្យស្ត្រីភាគច្រើនគឺបាក់ទឹកចិត្តមូលហេតុដែលធ្វើឲ្យស្ត្រីភាគច្រើនមិនមានចំណូលគ្រប់គ្រាន់នៅក្នុងការផ្គត់ផ្គង់គ្រួសារនិយាយពីបបពិសោធន៍មួយចំនួនដែលអ្នកទាំងអស់គ្នាបានជួបនៅក្នុងទីផ្សារណាចេះរើសប្រធានបទយកមកនិយាយមានន័យថាយើងកំពុងតែបង្កើតសកម្មភាពមួយចែករំលែកទៅកាន់មនុស្សនៅជុំវិញខ្លួនយើងហើយអញ្ចឹងទេអាប្រធានបទដែលយើងនិយាយនឹងវានឹងចាប់ផ្ដើមធ្វើឲ្យមនុស្សយល់ពីតម្លៃរបស់យើងយល់ពីតម្លៃរបស់យើងអញ្ចឹងទាំងអស់គ្នាត្រឡប់ទៅវិញគឺទាំងអស់គ្នាទៅចេះរើសប្រធានបទក្តៅក្តៅនៅក្នុងការ live របស់ខ្លួនមិនមែន live ជេរគេគេហៅក្តៅទេណាអានឹងធ្វើឲ្យគេក្តៅហើយប៉ុន្តែប្រធានបទក្តៅខ្ញុំចង់សម្ដៅទៅលើប្រធានបទដែលសំខាន់សំខាន់សម្រាប់អតិថិជនរបស់យើងឧទាហរណ៍ថាស្បែកខ្មៅលាបលេអីក៏មិនត្រូវតោះចូលមកនេះតិចមកខ្ញុំប្រាប់ល្បិចអារឿងទាំងអស់ហ្នឹងពេលខ្លះវាជាប្រធានបទក្តៅដែលធ្វើឲ្យមនុស្សចង់ឃើញហើយចង់ស្ដាប់អីដែលយើងនិយាយណាអញ្ចឹងថ្ងៃហ្នឹងខ្ញុំមាន3ចំណុចជូនទាំងអស់គ្នាហើយវាមានច្រើនតទៀតតែទាំងអស់គ្នាអាចស្រាវជ្រាវថែមទៀតទៅខ្ញុំកំពុងតែស្រាវជ្រាវបន្ថែមទៀតដែរបើសិនជាមានរឿងអីដែលថ្មីខ្ញុំនឹង share ជូនទាំងអស់គ្នាទៅតាម video lyric នេះក៏ដូចជាការ live នៅក្នុង page របស់ខ្ញុំផ្ទាល់គឺ Nen Sothi នៅម៉ោង9យប់ជាទូទៅខ្ញុំ live ម៉ោង9យប់ហើយខ្ញុំចាប់ផ្ដើមចែករំលែករយៈនេះច្រើនដែរហើយទាំងអស់គ្នាអាចទៅចូល like page របស់ខ្ញុំក៏បានវៃ Nen Sothi ដែរអាចជួយ like page ខ្ញុំម្នាក់មួយផងហើយមួយទៀតគឺនៅក្នុងនេះបើសិនទីទាំងអស់គ្នាមានចម្ងល់អីអាច comment នៅខាងក្រោមតាក់ទងជាមួយអ្វីដែលអ្នកទាំងអស់គ្នាអត់យល់បើសិនជាទាំងអស់គ្នាត្រូវការទិញសភៅអាត3ទាំងអស់គ្នាអាច comment លេខនៅក្នុង comment នេះក៏បានឬក៏អ្នកទាំងអស់គ្នាអាច call ទៅលេខនៅលើអេក្រង់ដែលខ្ញុំដាក់ជូនអ្នកទាំងអស់គ្នានេះទាំងអស់គ្នាទទួលបានសភៅអាត3ដែលជាសភៅលក់ដំបូងបំផុតនៅកម្ពុជាដែលនិយាយពីស្ថានភាពលក់ចុងកាលបំផុតនៅក្នុងស្រុកយើងហើយបើសិនជាចូលចិត្តឬក៏ឆ្លាញ់នៅវីដេអូនេះសូមទាំងអស់គ្នាជួយចុច like and share ហើយចូលទៅ subscribe channel YouTube របស់ Business Cambodia ម្នាក់មួយផងហើយអ្វីដែលយើងចែករំលែកនេះគឺมันមានគិតលុយគិតកាក់អីទេទាំងអស់គ្នាអាចចូលទៅទស្សនាដោយសេរីហើយបំលែងវាទៅជាអ្វីដែលអ្នកទាំងអស់គ្នាគិតថាអាចជាប្រយោជន៍របស់អ្នកទាំងអស់គ្នាបានបើត្រូវយកទៅប្រើចោះតែបើខុសឲ្យខ្ញុំសុំវិញហើយអរគុណសម្រាប់ការតាមដានវីដេអូមួយនេះអរគុណច្រើនហេសួស្ដីខ្ញុំបានស៊ីដេតអ្នកប្រកាសជាគិតថាខ្ញុំសង្ហាហើយនឹងរីករាយខ្លាំងណាស់ពិតប្រាកដហើយប៉ុន្តែពេលមុនខ្ញុំមានបញ្ហាជាច្រើននៅលើអាជីវកម្មរបស់ខ្ញុំទំនិញចេញនិងចូលច្រើនជារៀងរាល់ថ្ងៃទោះបីជាបុគ្គលិករបស់ខ្ញុំច្រើនក៏ការគ្រប់គ្រងរបស់ខ្ញុំនៅតែមិនមានប្រសិទ្ធភាពពេលខ្លះទំនិញក៏បាត់ហើយពេលខ្លះទៀតទំនិញក៏លើសតែភាគច្រើនវាតែងតែបាត់មូលហេតុនេះហើយដែលធ្វើឲ្យខ្ញុំមានភាពស្មុគស្មាញខ្លាំងណាស់នេះគ្រាន់តែជាបញ្ហាមួយផ្នែកនៃអាជីវកម្មរបស់ខ្ញុំអ្វីដែលជាបញ្ហាធំគឺតកតនការគ្រប់គ្រងចំនួនចំណាយមិនច្បាស់លាស់ចំណុចដែលសំខាន់មួយទៀតនោះគឺបំណុលអតិថិជនរបស់ខ្ញុំគឺមានចំនួនច្រើនវាតែងតែធ្វើឲ្យខ្ញុំមានការភ័ន្តច្រឡំជាញឹកញាប់ហើយពេលខ្លះវាធ្វើឲ្យខ្ញុំមិនមានប្រាក់គ្រប់គ្រាន់ដើម្បីទិញទំនិញទុកសម្រាប់លក់បញ្ហាទាំងអស់នេះធ្វើឲ្យខ្ញុំពិបាកចិត្តខ្លាំងណាស់អ្នកប្រកាសជាឆ្ងល់ហើយមែនទេតើអ្វីដែលធ្វើឲ្យខ្ញុំរីករាយនៅពេលនេះនៅពីក្រោយចម្លើយនេះគឺខ្ញុំបានប្រើប្រាស់ជាមួយកម្មវិធីគ្រប់គ្រងតាមប្រព័ន្ធកុំព្យូទ័រ Easy Inventory and Accounting Management System វាពិតជាធ្វើឲ្យអាជីវកម្មរបស់ខ្ញុំមានការរីកចម្រើនខ្លាំងណាស់លុបបំបាត់ភាពស្មុគស្មាញលុបបំបាត់ការភ័ន្តច្រឡំហើយធ្វើឲ្យប្រាក់ចំណេញរបស់ខ្ញុំមានការកើនឡើងបាយបាយបញ្ហាទាំងឡាយដែលតែងតែយាយីអាជីវកម្មរបស់ខ្ញុំចុះអ្នកទាំងអស់គ្នាមានប្រឈមមុខនឹងបញ្ហាដ៏សែនឈឺក្បាលដោយខ្ញុំពេលមុនដែរឬទេប្រសិនបើមានសូមតាក់ទងមក BZ Advisor នៅពេលនេះ BZ Advisor Simplify Your Business